តំបន់ក្រហមឬតំបន់បាត់ខ្ទប់ដែលហាមចេញសង្ស័យឆ្លងមេរោគ COVID-19 ចូលទៅក្នុងក្រុងប៉ោយប៉ែតបានរីកកាន់តែធំហើយនឹងឈានទៅពេញផ្ទៃភូមិសាស្ត្រក្រុងប៉ោយប៉ែតដែលមានចំនួន3សង្កាត់រដ្ឋបាលខេត្តបន្ទាយមានជ័យបានសម្រេចបិទខ្ទប់បន្ថែមទៀតលើផ្ទៃភូមិសាស្ត្រសម្រាប់ការធ្វើដំណើរចេញចូលលើទីតាំងទាំងស្រុងក្នុងភូមិសាស្ត្រសង្កាត់ប៉ោយប៉ែតនិងទីតាំងមួយផ្នែកនៃសង្កាត់ផ្សារកណ្ដាលក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យហើយនៅថ្ងៃទី26ខែមេសានេះនឹងអាចឈានទៅបិទខ្ទប់ទាំងស្រុងភូមិសាស្ត្រក្រុងប៉ោយប៉ែតចំពោះពលរដ្ឋនិងអ្នកទាំងឡាយណាដែលរត់ទាំងជនបរទេសផងចំនួន70,000អ្នករស់នៅក្នុងក្រុងនេះបាត់មិនឲ្យចេញក្រៅឯអ្នកពីខាងក្រៅក៏មិនឲ្យចូលទៅក្នុងក្រុងនេះផងដែរសូមរំលឹកថាយោងតាមសេចក្តីសម្រេចពីការបិទខ្ទប់ការធ្វើដំណើរចេញចូលជាបណ្ដោះអាសន្នលើទីតាំងទាំងស្រុងក្នុងភូមិសាស្ត្រសង្កាត់ប៉ោយប៉ែតនិងទីតាំងមួយផ្នែកនៃសង្កាត់ផ្សារកណ្ដាលក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យលេខ10121សសរចុះថ្ងៃទី24ខែមេសាឆ្នាំ2021របស់រដ្ឋបាលខេត្តបន្ទាយមានជ័យបានចុះហត្ថលេខាដោយឯកឧត្តមអមរិត្រីអភិបាលខេត្តបានសម្រេចថាតង់ប្រការមួយត្រូវបិទគប់ការធ្វើដំណើរចេញចូលជាបណ្ដោះអាសន្នលើទីតាំងមួយចំនួនក្នុងក្រុងប៉ោយប៉ែតចាប់ពីចំណុចផ្លូវខាងកើតវត្តស្ទឹងបត់ភូមិស្ទឹងបត់សង្កាត់ផ្សារកណ្ដាលឡើងមកផ្លូវជាតិលេខ5បន្តទៅផ្លូវជាតិលេខ58ឆ្ពោះទៅផ្លូវ50ម៉ែត្រស្ថិតនៅក្នុងភូមិព្រៃគប់សង្កាត់ផ្សារកណ្ដាលរហូតដល់ព្រំប្រទល់កម្ពុជាថៃរយៈពេល14ថ្ងៃដោយគិតពីម៉ោង0ថ្ងៃទី25ខែមេសារហូតដល់ថ្ងៃទី9ខែឧសភាឆ្នាំ2021ក្នុងគោលបំណងធានាប្រសិទ្ធភាពនៃការគ្រប់គ្រងការឆ្លងរាលដាលនៃជំងឺ COVID-19 ក្នុងភូមិសាស្ត្រដែលត្រូវបិទគប់និងទប់ស្កាត់ជំងឺនេះមិនឲ្យឆ្លងរាលដាលទៅកាន់បន្តផ្សេងទៀតលោកវិជ្ជបណ្ឌិតលេច័ន្ទសង្វាតប្រធានមន្ត្រីសុខាភិបាលខេត្តបន្ទាយមានជ័យបានប្រាប់នៅថ្ងៃទី26ខែមេសានេះថាគិតតាំងពីយប់ថ្ងៃទី22ដល់យប់នៅថ្ងៃទី25ខែមេសាគ្រូពេទ្យជំនាញបានយកវត្ថុសម្ណាករកូវីដ19លើជនសង្ស័យកើនរហូតជិត700នាក់ក្នុងនោះលទ្ធផលពីម៉ាស៊ីនតេស្តរហ័សនិងម៉ាស៊ីនចិន expert នៅមន្ទីរពេទ្យខេត្តមិត្តភាពកម្ពុជាជប៉ុនមង្គលបុរីបានរកឃើញអ្នកវិជ្ជមានមានជាច្រើនអ្នកនៅក្នុងនោះមានជនជាតិឥណ្ឌូនេស៊ីច្រើនជាងគេបន្ទាប់មកជនជាតិខ្មែរចិននិងថៃក៏ប៉ុន្តែលទ្ធផលទៀងផ្ទាត់ពីម៉ាស៊ីនពិសោធន៍ថ្នាក់ជាតិនៃក្រសួងសុខាភិបាលនឹងប្រកាសនៅថ្ងៃទី26ខែមេសានេះសម្រាប់សំណាក់បញ្ជូនទៅនៅថ្ងៃទី23និង24ខែមេសាគឺមានអ្នកប៉ោយប៉ែតវិជ្ជមាន COVID-19 ជាង90នាក់ខ្ញុំខិនគុនធាវិទ្យុនិងទ្រុទ្រអប្សរារាយការណ៍ពីខេត្តបន្ទាយមានជ័យ។